សូមគោរពនឹងជំរាបសួរប្រិយមិត្តបាទយើងមកតបប្រកាសស្ដាប់នៅព័ត៌មានថ្មីថ្មីបន្ទាប់ពីខ្ញុំបាទទទួលបានគេហៅថា100%ហើយរាវិងគេហៅថាកម្ពុលអ្នកប្រយុទ្ធគុណខ្មែរគេហៅថាខ្លាកំណាចទាំង4បាទគឺមានតាំងមករាមានទាំងគីមបូរ៉ាមានទាំងឈុតសេរីវាន់ថងមានទាំងមើលមិកាបាទ ចឹងសម្រាប់អ្នកទាំង4នេះបើយើងនិយាយទៅមានតៃវ៉ាន់ทองមួយទេដែលធ្លាប់ឈ្នះគីមបុរាបាទក្រៅពីនោះគឺបាទតាញ់មក្រាក៏ចាញ់គីមបុរាវ៉ាន់ทองឈ្នះគីមបុរាហើយបូរ៉ាវៃឲ្យឈ្នះវិញបាទមើលមិនមីខាក៏ចាញ់គីមបុរាដែរបាទរីឯឆិតស្រីវ៉ាន់ทองគេធ្លាប់ឈ្នះតាញ់មក្រាបាទគេធ្លាប់ចាញ់ឈ្នះជាមួយគីមបុរាបាទគេធ្លាប់ចាញ់ឈ្នះជាមួយនឹងមើលមិនមីខា រីអាយមឿនមិខាបាទអត់ដែលជួបតាញ់មក្រាទេមិខាធ្លាប់តែជួបគីមបូរ៉ានិងឈុតសេរីវាន់ថងបាទសម្រាប់ព័ត៌មាននេះខ្ញុំផ្ដោតទៅលើការប្រគួតរបស់អ្នកទាំង4បាទដែលសង្វៀនមួយក្រុងនឹងធ្វើឡើងដែលនឹងឲ្យអ្នកទាំង4ប្រកួតគ្នាក្នុងការប្រកួតដំឡើងប្រាក់លៀននេះដល់ខែ7បាទយើងនិយាយទៅឲ្យខ្លីបាទយើងនៅសបីអាទិត្យទៀតយើងដល់ខែ6បាទអញ្ចឹងយើងវាយយ៉ាងយូរបាទ បីយ៉ាងយូរគឺ3អាទិត្យទៀតសម្រាប់កើវថាមហាព្រឹត្តិការដែលសឹងតែមិនធ្លាប់មានបាទគឺការប្រកួតម៉ារ៉ាតុងនៅដើមប្រាក់លៀនដែលមានវត្តមានក ਲਾ កប៤រូបដែលខ្ញុំបានជម្រាបបងប្អូនរួចមកហើយគឺបាទមានទាំងតាញ់មករាមានទាំងគីមបូរ៉ាមានទាំងឈុតសេរីវាន់ថងនិងមើលមីខាអឺសម្រាប់ការប្រកួតបាទខ្ញុំសូមបង្ហើបសង្វៀនតែម្ដងទៅព្រោះបាទខាងអ្នករៀបចំគេបង្ហើបជាសាធារណៈឲ្យ អញ្ចឹងខ្ញុំសូមបង្ហើបតាមក្រោយបាទនេះបើតាមប្រពុទ្ធ MC វុត ्ठा ដែលគាត់បានបាទចូលខមមិនទៅពេលដែលហ្វេនគេគេសំណុំពររៀបចំហ្នឹងណាបន្ទាប់មកលោក MC វុត ्ठा លោកក៏បានចូលទៅឆ្លើយតបថាសម្រាប់អ្នកទាំង4ខាងក្រុមកាមីមាសវ៉ៃបានរៀបចំរួចហើយបាទអញ្ចឹងសម្រាប់អ្នកទាំង4គឺបានរៀបចំរួចហើយដែលនឹងធ្វើឲ្យពួកគេរៀបចំការប្រកួតបាទនៅដើមខែ7នេះ បាទខ uh, ្ញុំបាទឆ្លប់លើព័ត៌មានមួយបាទតើតក្កតឹងតឹងកាលនោះមានផលសុភ័ណ្ឌជេនីណាមានសុខក្នុងឡាយយន្ត្រាបាទបន្ទាប់មកឃើញថាកើតមែនបាទឃើញថាព្រឹត្តិការណ៍នោះកើតមែនប៉ុន្តែมันបានក្នុង៤នាក់ទេកាលនោះយើងបានតែសុខហុចជេនីណាបាទសម្រាប់អាយផលសុភ័ណ្ឌនិងឡាយចិត្រាគឺអវត្តមានបាទឡាយយន្ត្រាអវត្តមានដោយសារគាត់មានបញ្ហារបួសដៃរីអាយផលសុភ័ណ្ឌយើងអត់ដឹងច្បាស់ទេហេតុដើម្បីបានជួបគាត់ចូលអត់បានចូលប្រកួតបាទ ហើយជាជំនួសដោយផលសុភ័ណនឹងឡាយយន្ត្រាយើងដាក់ច័ន្ទមុនលៀបជាមួយនឹងគងសំបោរបាទហើយចង់បញ្ចប់ប្រាក់លៀនគឺអត់បានទៅខាងណាទេគឺចែកគ្នាបាក់កណ្ដាម្នាក់គឺសុកហុចប៉ះយើងនេះណាស្មាស់បាទអញ្ចឹងដល់ខែ7បងប្អូនណាគុំភ្លេចបាទការប្រកួត마រ៉ាតុងនៅតាមប្រាក់លៀនរៀងគេហៅថាកម្ពុជាអ្នកប្រយុទ្ធអីបាទ660នេះអ្នកទាំង4ឆ្លុបប៉ះគ្នាបាទអត់តែ អត់មកគូទេដែលដប៉ះគឺមេខាជាមួយនឹងតាញ់មក្រាគឺអត់ដែលប្រគួតគ្នាទេបាទហើយសម្រាប់3អ្នកទៀតគឺធ្លាប់ប៉ះគ្នាបាទគឺជក់ចិត្តជក់ចិត្តមែនតើហើយយើងមើលទៅមួយរយៈចុងក្រោយនេះគឺបាទបូរ៉ាគាត់ឈ្នះទាំង3តែម្ដងបាទទើបតែឈ្នះថ្មីថ្មីឈ្នះតាញ់មក្រាបាទបន្ទាប់មកបាទឈុតសេរីវន្តងហើយនឹងមឿនមីខាបងប្អូនខ្លះអាចដឹងបាទតែប៉ិតខឹមបូរ៉ាគាត់ឈ្នះមឿនមីខាម្ដងហ្នឹងបងប្អូននៅសងវៀនបាយ័នណាបាទ ឥឡូវបងប្អូនទាញមើលបើជួបគ្នាបាទយើងវាយ3ទឹកបាទវាយ3ទឹកអឺបបាស់គ្នាគឺដំបូងវាយ3ទឹកបាទ3ទឹកហើយបើអ្នកណាឈ្នះយើងយក2អ្នកនៅឡាងតាវែកប្រដိတ်ព្រាត់វាយ1ទឹក9នាទីលក្ខណៈ마파이បាទលក្ខណៈ마파이គឺយើងអត់មានរាប់ទេបាទបងប្អូនខ្លះគាត់នៅតែច្រឡំតកតងតនឹងរੂលរបស់마파이ពាកថា마파이បងប្អូនណាគឺការប្រកួតតែ1ទឹកទេបាទបងប្អូនឃើញក ලා ករខ្លះគាត់វាយ3ទឹក នៅសងមានម៉ាហ្វាយគាត់យល់ច្រឡំថាបងហេតុអីបានគូនេះរាប់ហេតុអីបានគូនោះມັນរាប់បើ3ទឹកគឺមិនមែនម៉ាហ្វាយទេបើ1ទឹកហើយ9នាទីគឺម៉ាហ្វាយបាទអញ្ចឹងបើម៉ាហ្វាយគឺគេរាប់ទេនៅពេលដែលគេដាក់មួយដៃម៉ាំងឬក៏មកកែងម៉ាំងស្រុតអញ្ចឹងអាញាកតាមើលតាមសុខភាពចាក់ស្ដាយសួរថាໄວអត់បាទបើវៃគេដាក់ឲ្យវៃទៀតបាទបើវៃដាក់ឲ្យវៃទៀតបើអត់គឺបញ្ឈប់តែម្ដងគឺអត់មានរាប់ទេបាទអញ្ចឹងសម្រាប់ម៉ាហ្វាយបងប្អូនដឹងហើយជាការប្រកួត កលាកោដែលឡើងទៅប្រកួតគឺកំរោកកំរោកណាដែលថាឡើងទៅលុំលុំព្រោះរੂរបស់ម៉ាហ្វាយបាទគេបាននិយាយហើយគឺបើឡើងទៅលុំរុំគឺគេមានសិទ្ធិដេញចោលបើឡើងទៅលុំលុំគេមានសិទ្ធិឲ្យកាត់លឿងកាត់ភាគរយដំណ ্লাই ខ្លួនណែតែនេះល្អបងប្អូនធ្វើឲ្យកលាកោគេថាមានភាពប្រុងប្រយ័ត្នធ្វើឲ្យកលាកោភ័យបាទចេះប្រយ័ត្នខ្លួនតែມັນវាយបាទកាត់លឿងតកាត់លឿងដកភាគរយដំណ ্লাই ខ្លួន25% នឹងដライខ្លួនម្ដងដライខ្លួនអើបើសិនជាកាត់លឿន2ដងដកតាមនឹង3ដងអាចដេញចោលបាទអត់បានលុយទេអញ្ចឹងខ្ញុំសរុបជារួមបងប្អូនបាទអ្នកទាំង4ប៉ះគ្នាបាទបងប្អូនគិតថាយ៉ាងម៉េចដែរអឺសម្រាប់ខ្ញុំខ្ញុំគិតថាបងប្អូនឃើញខេមូរ៉ាឡើងបាទអញ្ចឹងប្រកាសជាយកខេមូរ៉ាឲ្យបាទប៉ុន្តែជាក់ស្ដែងបងប្អូនអ வை ដែលខ្ញុំជម្រាបជូនទៅកាន់បងប្អូនបាទក៏ដូចជាថាមដែលខ្ញុំដាក់ថាអ្នកទាំង4នឹងជួបគ្នាបាទច្បាស់ការ100%គឺខ្ញុំសំអាងទៅលើបងដែលខេតថា MC ពុត គាត់បានរៀបចំរួចហើយបួននាក់នេះបាទគឺនឹងដើមខែ7នេះឯងប៉ុន្តែដល់ថ្ងៃនោះបងប្អូនចាំមើលតាក់ស្ដាយតានឹងអាចមានការប្រែប្រួលដោយការដែលហុចត្រូវប៉ះជាមួយយេននេះណាប៉ះល ਾਇ ចត្រាប៉ះផលសុភ័ណ្ឌឬយ៉ាងណាអញ្ចឹងយើងនឹងបន្តតាមឌានទាំងអស់គ្នាបងប្អូនហើយខ្ញុំសូមបន្ថែមអីបងប្អូនបន្តិចចុះបាទសូមបន្ថែមបន្តិចចុះក្រៅពីបួននាក់នេះមានបួននាក់ទៀតតែក្រုံးនឹងលេងខ្សែក្រវាត់គីឡូ68នាក់ប៉ុន្តែខ្ញុំសូមលាក់បួននាក់សិន ខ្ញុំសូមលក្ខសិនបងបងណាអធិស្ស្រ័យបាទអញ្ចឹងបាទ1.60អឺខ្ញុំសូមលក្ខសិនខ្ញុំប្រហែលតែ4នេះទេបាទមកមានការប្រែប្រួលគឺបាទ4អ្នកដែលខ្ញុំកំពុងតែនិយាយនេះហើយថែម4អ្នកទៀតបាទគឺប៉ះគ្នានៅដើមខ្សែក្បាត់ហើយរੂលនៃការប្រកួតចាញ់ធ្លាក់វល់ជុំឬយ៉ាងណាគឺខ្ញុំនឹងអាប់ដេតជូនបងប្អូនតាមក្រោយពេលខ្លះខ្ញុំចង់ប្រាប់បងប្អូនណាស់ថា4អ្នកហ្នឹងណាណាគេបាទហើយវាយមិនខ្មិចអីមិនបន្តែ ខ្ញុំសូមអស្ចារ្យយើងនិយាយឲ្យវិញមួយបាទយើងចាញ់ពរមានឲ្យវិញមួយយើងត្រូវគោរពកៅថាប័ណ្ណបញ្ញត្តិរបស់ម្ចាស់ដើមបាទបងម្ចាស់ដើមគេមិនទាន់បញ្ចេញផងអីផងយើងមិនអាចនិយាយបានទេបងប្អូនព្រោះការប្រកួតគេគេប្រកាសបាទអស់រອບ10000ដុល្លារបាទយើងមិនអាចគេហៅថាចាញ់ពរមានអីឆៅឆៅទេអញ្ចឹងគ្រាន់តែប្រហើបពីបងប្អូនថាបាទมันមានការប្រៃព្រួលគឺ8អ្នកបាទទាំងអស់8អ្នកដែលត្រៀមនឹងប្រកួត បាក់គ្នានៅដើមខ្សែក្បាត់ហើយទឹកប្រាក់មិនអីណានោះចាំខ្ញុំជម្រាបតាមក្រោយបាទអញ្ចឹងសម្រាប់អ្នកទាំង4បាទគឺឲ្យតែមានការវឹកហាត់ដិតដាល់បាទយើងនឹងអាចកៅថាមានការប្រៃប្រួលបាទអញ្ចឹងបូរ៉ាបើគាត់ល្អហើយគាត់ប្រឹងហាត់ទៀតទៅគាត់ទៅល្អបាទរីឯអ្នកដែលធ្លាប់ចាញ់គាត់មានមេឃីមានឆិតសូរិយបានធំមានតាញ់មក្រាយុនប្រឹងហាត់បន្ថែមទៀតបាទព្រោះគោដៅរបស់យើងមិនមែនយើងគោដៅធំរបស់គុណខ្មែរគឺមិនមែនដើម្បីវាយជាមួយខ្មែរទេបាទ គឺយើងចេញទៅផ្សព្វផ្សាយនៅក្រៅប្រទេសប៉ះជាមួយបរទេសផ្សេងប៉ះជាមួយក ලා ករផ្សេងដើម្បីឲ្យគេស្គាល់គុណខ្មែរបាទនិយាយនេះមិនមែនបានន័យថាមិនចង់ឲ្យខ្មែរប៉ះខ្មែរមិនមែនបានន័យថាខ្មែរ អឺប៉ះខ្មែរមិនក៏ក្រើកមិនល្បីហ្អេអត់ទេមិនចង់និយាយអញ្ចឹងទេគោលដៅរបស់យើងគឺយើងជ្រើសរើសយកអ្នកខ្លាំងៗដើម្បីចេញទៅផ្សព្វផ្សាយគុណខ្មែរនៅក្រៅប្រទេសបាទនេះគឺគោលដៅធំរបស់គុណខ្មែរយើងហើយចេញទៅក្រៅប្រទេសនោះគឺយើងចង់បានលទ្ធផលមួយល្អបាទឲ្យគេស្គាល់ថាគុណខ្មែរពិតជាខ្លាំងប៉ុន្តែបច្ចុប្បន្នបាទគឺយើងមិនទាន់ទៅហៅថាផ្សព្វផ្សាយបានទូលំទូលាយទេព្រោះតែបាទគុណខ្មែររបស់យើងគឺយើងនិយាយពីគុណភាពរបស់យើងគឺយើងនៅមានកម្រិតបាទគុណខ្ នៅមានកម្រិតឲ្យលាយទេអត់ទាន់មានកាហៅថាអ្នកណាមួយដែលយើងចេញទៅក្រៅប្រទេសដឹងតែទុកចិត្ត100%ទេបាទគឺយើងលើកាហៅថាមានមន្ទិលសង្ស័យទេឲ្យលាយទេបាទអញ្ចឹងបងប្អូនមិនអីទេបាទយើងបានមកដល់ថៃនេះយើងឃើញថាមានក ලා ករល្អៗគូសំដែលឲ្យសង្ឃឹមថាតាមបណ្ដាក្លឹបក៏ដូចជាសហព័ន្ធស្ថានីយ៍បាទប្រួតដៃគ្នាបាទ កៅថាជួយស្រុចទឹកដាក់ជីបាទឲ្យគុណខ្មែរយើងកាន់តែខ្លាំងដើម្បីមានឈ្មោះចែងទៅប្រកួតនៅក្រៅប្រទេសយកគេឈ្មោះជួនជាតិបាទប្រទេសកម្ពុជាបន្ទាប់ពីបាទការប្រកួតរបស់អ្នកទាំងបួននេះនិយាយទៅខ្ញុំដឹងការប្រកួតច្រើនបាទប៉ុន្តែខ្ញុំសូមនិយាយតាមតង់តង់សិនបងប្អូនណាហើយកាលពីសុកហុចបាទសុកហុចបងប្អូនខ្លះក៏ចង់ដឹងដំណឹងសុកហុចប៉ះអ្នកណាដែរហើយខ្ញុំឃើញបងម្នាក់គាត់ខមមិនថា សុកហុចបះផលสะ ph ွန်នៅថ្ងៃទី28បាទនៅសងវិណារអីណាគឺខ្ញុំទទួលបានហើយដោយសារខ្ញុំបានតេតតនទៅសុកហុចបាទហើយគាត់ក៏ប្រាប់បន្តែមុននេះមិនតិចបាទឃើញសុកហុចគាត់មានគេហៅថាបញ្ហាជំងឺបាទគឺកពងតែបូមទឹកចេញពីជំងឺអញ្ចឹងចង់ដឹងថាសុកហុចវាយកើតឬមិនកើតសុកហុចបះផលสะ ph ွန်ឬក៏បះអ្នកណាថ្ងៃទីប៉ុន្មានគឺខ្ញុំនឹងចេញវីដេអូឃ្លីបមួយទៀតឲ្យបងប្អូនបានដឹង អញ្ចឹងកុំភ្លេចរង់តាមដានទស្សនានៅក្នុងคลิปវីដេអូខ្ញុំមួយទៀតដែលខ្ញុំនឹងធ្វើការបកស្រាយអំពីមឿនសុខហុចបាទសប្តាហ៍នេះគាត់ប៉ះអ្នកណាឬក៏គាត់មិនបានវាយហើយសប្តាហ៍ក្រោយគាត់ប៉ះផលសុភ័ណឬអត់បាទអញ្ចឹងសូមអរគុណច្រើន